ជើងថាទីខាវុកុមារទីខាវុកុមារឬអានមួយទៀតថាទីខាវុធឬថាទីខាវុហ្នឹងហើយប៉ុន្តែអ្វីដែលយើងនិយាយគឺទីខាវុធសានិយាយឮចឹងពីដើមមកទីខាវុធកុមារក្នុងរវងកញ្ចក់លោកដាក់ថាសេចក្តីអត់ធន់អាចសម្រេចប្រយោជន៍គ្រប់យ៉ាងញាតិញោមអើយអឺញាតិញោមសេចក្តីអត់ធន់អាចសម្រេចប្រយោជន៍គ្រប់យ៉ាងអត់ធន់ភាសាបាលីថាខន្តីអញ្ចឹងឯងញោមខន្តីភាសាខ្មែរថាអត់ធន់អញ្ចឹងឯងដល់អត់ធន់ភាសាខ្មែរថាខន្តាបាលីថាខន្តីអញ្ចឹងឯងញោមអញ្ចឹងការអត់ធ្មត់អាចញ៉ាំងសម្រេចប្រយោជន៍គ្រប់យ៉ាងនៅលើផែនដីនេះគ្មានការងារណាបានមកដោយស្រួលទេញាតិញោមគ្មានអ្វីដែលបានមកឯងឯងទេមែនទេញាតិញោមណាបើបានមកឯងឯងវាមានដែរដូចជាសក់ស្កើអាហ្នឹងបានមកឯងឯងមកហើយស្បែកជ្រួញអាហ្នឹងបានមកឯងឯងហើយមិនបាច់បន់ទេគង់បានទេហើយថ្មិញបាក់មិញបាក់ក៏ចឹងដែរមិនបាច់បន់ទេទីទៀតបាក់ឯងមែនទេញោមហ្នឹងហើយអញ្ចឹងបើការងារទាំងឡាយការប្រកបអាជីវកម្មជួញប្រែលក់ដូររកស៊ីធ្វើការគ្មានការងារណាដែលបានមកដោយស្រួលស្រួលហើយបានលុយស្រួលស្រួលទេតើតែមានភាពអំណត់អត់ធ្មត់អត់ទ្រាំដោយការរៀនសូត្ររបស់ព្រះសង្ឃអញ្ចឹងព្រះអង្គគ្រប់អង្គមិនណានៅស្ងាត់ស្ងាត់ស្ងៀមសៀមចេះទេតើតែខំអត់ធ្មត់ទន្ទិញស្វាត់ជាយប្រឹងណាស់បានចេះបើមិនប្រឹងបើមិនអត់ធ្មត់លិតដំទេអត់ងាយចេះទេញាតិញោមចឹងដែរសំសិលក៏មិនមែនសិលរត់ចូលញោមឯងឯងដែរមែនទេញោមបើតល់តែញោមនឹងប្រឹងវាចាកតាមសិក្ខាបទអត់ធ្មត់តាមសិក្ខាបទបាណាមិនសម្លាប់អតនីមិនលួចកាមេមិនខុសមុសាមភូតសរាមិនផឹកតើអត់ធ្មត់មែនទេញាតិញោមទៅបានសិលហ្នឹងវាចូលមកដែរអញ្ចឹងខន្តីហ្នឹងគឺជាការអត់ធន់អត់ធ្មត់ការអត់ធ្មត់នឹងឯងញ៉ាំងប្រយោជន៍ទាំងឡាយឲ្យសម្រេចបានមែនទេញាតិញោមណាណាញោមណាអដូចដាំដើមដូងអញ្ចឹងវាគ្មានយកទៅកប់ដីហើយវាផ្លែចេញដូងភ្លាមទេតើញោមរៀងអត់ធ្មត់បន្តិចដែរខំថែវាដាក់ជីមើលថែវា3 4ឆ្នាំទៅបានវាផ្ដល់ផ្លែមកមែនទេញាតិញោមដាំបាយចឹងដែរកាលពីមុនយើងដុតអស់យើងប្រកាត់ភ្លើងហុយផ្សែងព្រាតផ្លុំឲ្យហើមប៉ុណ្ណឹងអស់ដៃភ្នែកស្បែកជើងកាត់អស់ហើយយកប្រកាត់ភ្លើងអាស្បែកជើងផ្ទាត់យើងហ្នឹងណាហើយបើអញ្ចាំងស្លឹកអីបោចអញ្ចាំងទៀតវាអត់ឆេះដើម្បីប្រកាត់ឲ្យវាឆេះធ្លាប់ទេអ្នកញ៉ែញងតាតៃហ្នឹងហ្នឹងសែនចាអាត្មាអីប្រកាត់ភ្លើងតែមិនឆេះអញ្ចាំងស្លឹកដូងហែកមួយគ្នាដើម្បីឲ្យវាកាត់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 ឆេះតើអត់ធ្មត់ដែរបានវាឆេះមែនទេញាតិញោមហ្នឹងដល់អត់ធ្មត់ដែរបានវាឆេះចាំអាខែខ្លះអាលឹមតាំងពីព្រឹកអស់សើមរហូតហុយហើមហុយហើមដាក់ប្រេងកាតមកឈុចឆេះតែផ្លែតលុតទៀតហើយប្រេងកាតទិញតែ200ចាំដល់អស់លីអញ្ចឹងអត់ហ៊ានតតែរើអាងាប់ងាប់ដើម្បីឲ្យវាសម្ងួតអាសើមសើមហ្នឹងឲ្យវាឆេះអាហ្នឹងបើអត់ធ្មត់ក៏ដុតអត់ឆេះមែនទេញាតិញោមចុះដល់សម័យឥឡូវគេមានចក្រានចក្រានអីអាឆ្នាំងអីឆ្នាំងភ្លើងតែឆ្នាំងភ្លើងក៏មិនមែនដាក់ហើយភ្លាមបានហូបណាមែនទេញាតិញោមលាងទឹកអង្គហើយនៅដាក់ទឹកហើយដាក់លើហ្នឹងដោតភ្លើងមកសន្ទុះធ្វើនេះធ្វើនោះហើយបានបលោតសុភើអត់តបានហូបទេអាលោតភើហ្នឹងនៅវាមិនតាន់ស្ងួតស្រួលបួលណាមែនទេញាតិញោម ចឹងអ្វីក៏ដោយបើអត់មានការអត់ធន់ក៏អត់បានជោគជ័យដែរសំបីតែដាំបាយមែនមែនញោមញោមឥឡូវដូចញោមនៅអាមេរិកចឹងបើញោមអត់មានការអត់ធន់ទេក៏ញោមអត់បានអញ្ជើញមកដល់ប្រាសាទនាងខ្មៅដែរសុកចិត្តឆ្លៀតមកមិនមកពីអាមេរិកម្ដងមួយឆ្នាំណាមែនទេញោមមកពេលតិចណាស់ឆ្លៀតវត្តនេះបន្តិចឆ្លៀតវត្តនោះបន្តិចឆ្លៀតវត្តនោះបន្តិចពេលខ្លះស្ទើរថារមួយថ្ងៃនៃការសម្រាកបានព្រោះពេលវេលារបស់គាត់មានតម្លៃសម្រាប់ការអញ្ជើញមកពេញបុណ្យនេះពេញបុណ្យនោះទៅដើរលេងនេះទេទៅជួបញាតិនេះទៅបងប្អូននោះតើតែមានការអត់ធន់ដែរទៅបានសម្រេចបួសលោកសង្ឃយ៉ាងដែរបើអត់មានការអត់ធ្មត់ទេក៏បួសអត់បានយូរដែរនឹងសើអត់ធ្មត់សើអត់ទ្រាំបាននៅដល់រាល់ថ្ងៃមែនទេញាតិញោមជឿទេជឿទេអើបើអត់ទ្រាំប្រុចបាត់ដែរប្រុចបាត់តាំងពីយូរតែដោយសារអត់ធ្មត់អត់ទ្រាំប្រុសប្រុសហ៎បងបងតិចទៀតពេញកន្លោះឥឡូវចិត្តកន្លោះបងស្ទើស្ទើកន្លោះនៅពេលដែលអាយុ18 19 20រហូតដល់25មកយីយកដូចស្គរនោះខុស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 ព្រោះសុខុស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 អត់ដល់អត់ដល់អត់ដល់អត់មែនអញ្ចឹងមិនអីដល់មិនលឺខុសខុសបណ្ណាគ្នាកុំទ្រាំអើតោះ18 19 20 21រហូតដល់25អឺតអឺហ្នឹងហើយតោះក្នុងអាយុប៉ុណ្ណឹងខាត់អត់បាននៅអត់សុខទេណាញោមគេហៅថាឈាមរាវណា17 18ទៅហ្នឹងឈាមរាវដែលលឺដែរអ្នកតតៃណាឈាមរាវខាត់បានបានខាត់បានទៅហើយតើតែអាត្មាឆ្លងកាត់អាយុប៉ុណ្ណឹងហើយហើយអាត្មាដឹងថាទ្រាំមិនបានអញ្ចឹងទ្រាំអញ្ចឹងលោកមិនតាន់ដល់ពេលតែតិចទៀតដល់ពេលអាយុប៉ុណ្ណឹងចាំមើលដូចអាគោឡើងកអញ្ចឹងអូមិនបានទេញ៉ាំស្គាល់គោឡើងកហ៎អូបាទទប់បានបានទប់មិនបានប្រយតែខ្ញុំកណាអាត្មាភាពបានទប់បានលើចិត្តខ្សែទប់ឡើងចិត្តខ្សែហើយនឹងបើអត់មានការអត់ធន់នៅបានទេញាតិញោមអត់នៅអត់បានទេមនុស្សប្រុសមិនមិនស្រីទេប្រុសមែនទេញោមញោមញោមប្រុសមែនទេមើលញោមប្រុសទាំងឡាយនោះញោមប្រុសប្រុសហ៎មិនមនុស្សស្រីមនុស្សប្រុសហ៎មនុស្សប្រុសត្រូវនឹងសង្គមកំពុងតែសបាយឃើញទេញោមចាំមើលយប់ជិះពីនេះទៅដល់ភ្នំពេញកន្លែងណាក៏មានភ្លើងញាក់ដែរញាក់ឯទាំងអស់អាហ្នឹងសង្គមកំពុងសបាយអាភ្លើងញាក់ដាក់តាមដាក់ទាញមនុស្សប្រុសភ្លើងញាក់ញាក់អញ្ចឹងហើយយើងនៅក្នុងសប្រុសនៅបានហើយយើងគិតមើលភ្លើងទាញអត់ទៅញាតិញោមមែនទេញាតិញោមនឹងបើអត់មានការអត់ធន់អត់មានខន្តីទេក៏បោះអត់បានយូរដែរមែនទេញោមអញ្ចឹងអាហ្នឹងអញ្ចឹងអញ្ចឹងបានថាខន្តីនៅបានសម្រេចប្រយោជន៍អត់ធ្មត់បានសម្រេចប្រយោជន៍អញ្ចឹងការព្យាយាមអត់ធ្មត់ប្រកបទៅដោយខន្តីនឹងឯងរមែងសម្រេចប្រយោជន៍បានគ្រប់យ៉ាងឥឡូវចូលរឿងហ្នឹងនិទានថាអញ្ចេះក្នុងនិទានជាដកហ្នឹងសម័យពីដើមហ្នឹងមានព្រះបាទព្រហ្មទត្តលោកសោយរាជនៅក្រុងពិរាណសីព្រះបាទព្រហ្មទត្តហ្នឹងលោកមានឫទ្ធិខ្លាំងណាស់មានអំណាចលោកយកនគរណាចំណុះក៏បានដែរនគរទាំងឡាយភាគច្រើនសិតតែចំណុះរបស់ព្រហ្មទត្តទាំងអស់ហ្នឹងនៅសល់តែនគរមួយនគរសាវត្ថីសាវត្ថីនគរនេះអត់តាន់បានយកជាចំណុះហើយកាលណាមិនបានយកជាចំណុះធ្វើឲ្យព្រះមហាក្សត្រព្រហ្មទត្តនៅអត់សុខធ្លាប់តែធំជាងគេនៅសល់មួយអត់ងាយបានត្រួតណានៅអត់សុខទេចិត្តញោមញាតិញោមញាតិញោមអើយ អាហ្នឹងដូចចាក់កតុយលេខចឹងណាធ្លាប់តែចាក់ថ្ងៃហ្នឹងអត់ចាក់នៅអត់សុខទេឬបើមិនអញ្ចឹងធ្លាប់តែយកសពបានកាត់ចាក់ហើយថ្ងៃហ្នឹងអត់យកសពខឹងទៀតចង់យប់មិញក៏ប្រកាច់អីវាមិនព្រមយកសពឯងកាត់ស្អីក៏មិនកើតអាហ្នឹងពេលក៏ពិបាកណាញាតិញោមនំសល់មែនទេញោមញោមអញតិចហេបាយអត់ណាស្ងាត់ជើងហើយនេះថ្មឧទាហរណ៍ទេថ្មមិនមែនថាញោមចាក់តុយលេខទេថ្មឧទាហរណ៍មិនញ៉ាំមានខ្លួនមិនថ្មឧទាហរណ៍ឧទាហរណ៍អញ្ចឹងស្ដេចទាំងអស់ជាង100ជាង100នគរ101នគរប្របាទព្រមតតគ្រប់គ្រងអស់ហើយហ្នឹងដែលន័យថាជាចំណុះជាចំណុះហ្នឹងនគរផ្សេងផ្សេងហ្នឹងអាចនាំសួយសារកទៅឲ្យព្រមតតបានហើយព្រមតតហ្នឹងជាមេជាកោយដែលឡែកនៅតែសាវត្ថីមួយមានព្រះរាជាមួយព្រះអង្គនាមថាប្របាទទីខីទីខីតិព្រះបាទទីខីតិរាជហ្នឹងហើយទីខីតិរាជលោកមានកម្លាំងខ្លាំងដូចគ្នាអំណាចដូចគ្នាហើយហ្នឹងបើយើងនិយាយរាល់ថ្ងៃហ្នឹងដូចរុស្ស៊ីហើយអ៊ុយក្រែនអញ្ចឹងណាទប់ទល់បានទប់ទល់បាននោះមានអ្នកឧបត្ថម្ភអញ្ចឹងទៅអ៊ុយក្រែនទៅរុស្ស៊ីក៏គាត់ខ្លាំងគាត់អញ្ចឹងទៅក៏ចេះតែនៅដល់រាល់ថ្ងៃហ្នឹងទៅបន្លាយបន្លាយទៅឯងប្រទេសក្រក្រចង់ដាច់ចោលហើយភាសាពួកគាត់សេដ្ឋកិច្ចក៏ឡើងថ្លៃមិនឡើងតែស្រុកយើងឡើងទាំងស្រុកគេគ្រប់កន្លែងណាដោយសារសង្គ្រាមហ្នឹងណាញាតិញោមជាបន្លាយបន្លាយចឹងទៅតែទីខីតិរាជលោកមានអំណាចដូចគ្នាកម្លាំងដូចគ្នាអញ្ចឹងព្រះបាទព្រហ្មទត្តត្រូវប្រើយុទ្ធសាស្ត្រយ៉ាងណាលើកកម្លាំងតបដ៏ច្រើនលើសលប់ចូលទៅកាន់ទឹកដីរបស់សាវត្ថីពីសម័យមុនអញ្ចឹងណាញាតិញោមគេវាយយកទឹកដីអញ្ចឹងណាដាខ្លាំងនឹងបានធំហើយញាតិញោមញាតិញោមពីសម័យមុនយើងអត់មានច្បាប់ព្រំដែនអន្តរជាតិអីច្បាប់អន្តរជាតិអីរំលោភបំពានលើបូរណភាពទឹកដីប្រទេសណាមួយដូចយើងឥឡូវមានច្បាប់អស់ហើយកាលមុនអត់ទេណាខ្លាំងវាយយកដល់ប្រមាណដីតំណឹងគេវាយមកយកវិញដល់ប្រមាណដីគេតំណឹងអញ្ចឹងណាញោមដូចសម័យខ្មែរយើងអាណាចក្រខ្មែរចក្រភពខ្មែរព្រះបាទជ័យរ៉ូម៉ាន់ទី7ខ្លាំងអញ្ចឹងទៅវាយយកបានទឹកដីធំយកអស់លេងមកកវលអាស៊ីនេះគ្នាយកដល់ម៉ាឡេស៊ីយកដល់ឥណ្ឌូនេស៊ីណាញាតិញោមច្រើនណាអត់ដឹងទេកាលនោះអត់ដឹងទេអូអត់ដឹងណាតែជើងទៅទល់មកចិនណាអត់មានឃើញឡាវទេណាយកអស់ហើយណាហើយទៅកើតទល់ចប៉ាតលិចទល់សមុទ្រញោមដល់មនដល់ភូមិខ្លាំងណាឥឡូវធ្វើម៉េចឥឡូវដល់ឥឡូវខ្សោយវិញហើយនៅសល់ប៉ុណ្ណឹងហើយការពារប៉ុណ្ណឹងឲ្យបានកុំឲ្យបាត់បង់ទៀតទុកប៉ុណ្ណឹងចោះហើយទៅជាខ្មែរយើងខ្លះតែតែយើងមិនព្រមថែទៀតបាត់អស់ទៀតហើយណាញាតិញោមណាអញ្ចឹងទីខីតិរាជលោកមានអំណាចដែរតែដល់កម្លាំងតបរបស់ព្រះបាទព្រហ្មទត្តបើខ្លាំងពេកពាត់ចាប់ញោមពាត់ពេញនគរចាប់យកមកអញ្ចឹងនៅពេលដែលតបខ្លាំងគឺខ្លាំងហើយចាប់យកព្រះបាទទីខីតិរាជកាលនោះលោកជំលះអគ្គមហេសីលោកទៅនៅស្រុកបច្ចន្នជនបទឆ្ងាយពីនគរហ្នឹងកុំឲ្យដឹងទុកដឹងថាថ្ងៃហ្នឹងព្រហ្មទត្តនឹងបានលើកឡើងដល់តបមកពាត់ហើយនឹងសម្លាប់ខ្លួនហើយអញ្ចឹងជំលះអគ្គមហេសីនឹងកូនដែលនៅក្នុងផ្ទៃកូនដែលនៅក្នុងផ្ទៃយកទៅនៅឲ្យឆ្ងាយនៅចុងនៃបច្ចន្នជនបទនៃទឹកដីជីដែរនោះក៏រួចខ្លួនទៅនេះចាប់ព្រះបាទទីខីតិរាជបានក៏យកទៅដាក់គុកហើយអំណាចនៃ ការគ្រប់គ្រងរដ្ឋនៅក្នុងដែនសាវត្ថីគឺជាអំណាចរបស់ស្ដេចរបស់ពិរាណសីឡើងគ្រងរាជនិងសេណារីយ៉ូនៃក្បាលម៉ាស៊ីនគឺប្របាទព្រហ្មទត្តឃើញទេញាតិញោមតែអត់មានលើកស្ដេចណាបន្ទប់ទេណាញោមអត់មានលើកទេគឺបានន័យថាទុកនគរចោលពីព្រោះអីបើយកទឹកដីគេភ្លាមហើយលើកស្ដេចដែលជាខ្សែរបស់ខ្លួនឯងយកមកដាក់ហ្នឹងអាណាវិជានរាជនឹងធ្វើការបះបោមិនសុខចិត្តឃើញទេអញ្ចឹងយុទ្ធសាស្ត្ររបស់លោកសាហាវមិនសុខចិត្តធម្មតាយើងយើងនៅស្រុកយើងក៏ទៀតនៅវត្តយើងអញ្ចឹងលោកអាចារ្យក្តីគណៈកម្មការក្តីចៅអធិការសឹកបាត់យើងលើកអ្នកផ្សេងមកស្រាប់តែអ្នកផ្សេងហ្នឹងមកពីវត្តណាអត់ដែលស្គាល់លីងតែលោកដែលនៅវត្តនេះគេខំធ្វើការយូរហើយមិនព្រមលើកគេទេអញ្ចឹងពុទ្ធបរិស័ទអាចារ្យប្រកាសជាមិនពេញចិត្តទេមែនទេញាតិញោមហ្នឹងអញ្ចឹងទោះបីអស់ចៅអធិការលើកអង្គណាដែលមានគុណសម្បត្តិតែនៅក្នុងហ្នឹងកូនចៅដល់ស្រុកទេសហ្នឹងអាហ្នឹងរឹតតែសប្បាយចិត្តអាហ្នឹងទម្លាប់យើងចិត្តហើយមែនទេញោមណាណាញោមណាចុះបើឧទាហរណ៍នគរមួយព្រះរាជាសាវត្ថីដល់ព្រះរាជាសាវត្ថីនឹងបាត់បង់ស្រាប់តែយកព្រះរាជាពីពិរាណសីរាជគេអត់គោរពទេហ្នឹងហើយអត់ពេញចិត្តអញ្ចឹងត្រូវតែលើកតម្កើងព្រះរាជាមួយអង្គណាដែលមានដើមកំណើតចេញពីសាវត្ថីអញ្ចឹងលោកត្រូវទុកព្រះរាជាទីខីតិរាជនឹងនៅក្នុងគុកសិនរងចាំរើសមនុស្សណាដែលចេញអំពីសាវត្ថីនឹងតែម្ដងបើមិនអញ្ចឹងអត់រៀបទេទុកក្រោមអាណាគ្រប់គ្រងរបស់ពិរាណសីឃើញទេញាតិញោមយល់ទេញាតិញោមយល់ទេយល់ទេណានាងជាអគ្គមហេសីទៅនៅឯប្រចន្ទជនបទក្រោយមកប្រសូតបុត្រតើប្រសូតបុត្រម្ដាយដាក់ថាទីឃាវុត្តហ្នឹងហើយទីឃាវុត្តឬហៅថាទីឃាវុត្តដាក់កូនឈ្មោះអញ្ចឹងហើយប្រាប់កូនទៀតថាបិតារបស់កូនគឺជាប់គុកនៅសាវត្ថីត្រូវប្របាទព្រហ្មទត្តចាប់ដាក់គុកហើយតែមិនតាន់សម្លាប់ទេគឺត្រូវចាប់ដាក់គុកហើយពីមួយថ្ងៃទៅមួយថ្ងៃប្រាប់ប្រកូនអញ្ចឹងឯងកូនឯងត្រូវធំឡើងកូនឯងត្រូវដណ្ដើមយកទឹកដីសាវត្ថីត្រឡប់មកវិញកូនឯងត្រូវសងសឹកជំនួសបិតារបស់កូនចឹងខួរក្បាលគ្នាហ្នឹងគឺកើតមកគឺចាំអាហ្នឹងមកចាំថាសាវត្ថីទឹកដីខ្លួនពិរាណសីជាមនុស្សខូចព្រហ្មទត្តជាអ្នកសម្លាប់បិតាដល់ពេលកន្លងក្រោយមកនេះក៏រៀងវ័យជំទង់ហើយស្គាល់បិតាយ៉ាងច្បាស់ឯបិតាក៏ស្គាល់បុត្រនៅពេលដែលនៅពីតូចរហូតនាងតែងតែនាំកូនហ្នឹងមកឲ្យជួបនឹងគុកហ្នឹងឯងឲ្យឃើញកូនមុខកូនអញ្ចឹងហើយត្រឡប់ទៅវិញដោយនៅក្នុងអ្នកដែលនាំទៅហ្នឹងវាមានអាគិញសម្ងាត់ទៀតណាញោមមានអាគិញសម្ងាត់ហ្នឹងទៀតហ្នឹងហើយអាហ្នឹងមានគិញសម្ងាត់អ្នកនាំទៅជួបព្រះបាទព្រហ្មទត្តលោកគិតថានឹងមិនអាចទុកទីខីតិរាជនឹងបានទេព្រោះបើទុកប្រកាសណាស់នឹងមានអនុក្នុងនឹងមានគិញសម្ងាត់ហ្នឹងនឹងធ្វើការបះបោហើយឲ្យការទៅខាងក្នុងគុកព្រោះចម្ពូទ្វីបមួយទាំងមូលវាធំ101នគរឯនោះហើយដល់នគរមួយនេះអត់តាន់មានព្រះរាជាសោយរាជអញ្ចឹងត្រូវដាក់អាជ្ញាដើម្បីយកទីខីតិរាជទៅប្រហារជីវិតចោលបើមិនអញ្ចឹងទេពួកអាគិញសម្ងាត់ពួកអនុក្នុងនេះនឹងធ្វើបញ្ហាបះបោរំខានដោយសារតែព្រះរាជានឹងជាក្បាលម៉ាស៊ីនអ្នកចាត់តាំងអញ្ចឹងក៏ប្រកាសអាណាវិជានរាជសាវត្ថីដឹងទាំងអស់ក្នុងដែនកោសលរដ្ឋហ្នឹងថាព្រះបាទទីខីតិរាជនឹងត្រូវប្រហារជីវិតនៅពេលបន្តិចទៀតនេះអញ្ចឹងគេប្រកាសឲ្យគេដើរដឹកស្ដេចនឹងដោយចង្វាក់ផងដោយអីផងដោយអាទេសឲ្យជុំវិញសាវត្ថីដើម្បីឲ្យដឹងថានេះព្រះរាជារបស់អ្នកនឹងត្រូវប្រហារជីវិតនៅពេលដែលក្រោយពេលដែលបតិសិនព្រះនគរបានបីជុំហើយ តំណឹងហ្នឹងលើដល់អគ្គមហេសីអគ្គមហេសីក៏ប្រាប់កូនកូនក៏បញ្ញាប់មកភ្លាមដើម្បីអីដើម្បីជួបបិតាជាលើកចុងក្រោយតែដល់ពេលមកដល់ជួបបិតាបិតាប្រាប់មនាលបុត្រទីឃាវុត្តបុត្រត្រូវចងចាំថាពេជ្ជឃាតនឹងនាំបិតាសម្លាប់ហើយអញ្ចឹងអ្នកកុំឃើញកាលវែងពេកហើយក៏កុំឃើញកាលខ្លីពេកហើយផ្ដាំថាពៀវាមិនអាចរងាប់ដោយការចងពៀបានឡើយពៀរងាប់បានដោយការមិនចងពៀប្រាប់កូនអញ្ចឹងគេយកទៅសម្លាប់បាត់ទៅកាត់ក្បាលបាត់ញាតិញោមញាតិញោមអើយកំសត់ណាណោះសត់ណាកាត់ក្បាលបាត់ពាក្យម្ដាយផ្ដាំកូនឯងត្រូវសងសឹកពាក្យឪពុកផ្ដាំពីរមេរងាប់ដោយការមិនចងពៀតើគួរជឿឪឬជឿម៉ែឃើញទេញោមនេះពិបាកត្រង់ហ្នឹងម្ដាយប្រាប់ថាកូនណាសាវត្ថីទឹកដីយើងកូនណាបៃតាកូនណាព្រមតតអ្នកសម្លាប់អ្នកឲ្យឲ្យឲ្យធ្លាក់រាជកូនឯងធំឡើងត្រូវសងសឹកស្រាប់ដល់មកជួបបៃតាបៃតាថាកូនពៀរមេរងាប់ដោយការមិនចង់ពៀឃើញកាលឲ្យវែងកុំកុំកុំឃើញកាលវែងពេកហើយកុំឃើញកាលខ្លីពេកប្រាប់ចឹងចឹងចាំតែយ៉ាងណាត្រូវធ្វើខ្លួនឯងយ៉ាងម៉េចឲ្យទៅស្និទ្ធជាមួយនឹងប្របាទព្រហ្មទត្តឃើញទេញោមញោមចឹងរាជនៅសាវត្ថីអត់មានតន់មានបរិជាទៀតតែនៅក្នុងការគ្រប់គ្រងរបស់ព្រហ្មទត្តដែរតែត្រូវធ្វើយ៉ាងណាដើម្បីឲ្យខ្លួនឯងទៅគៀកបរិជាព្រហ្មទត្តកូនហ្នឹងទីឃាវុត្តហ្នឹងណាញោមក្រោយមកមានទេពកោសលល្អខាងបសេះបកែខាងបំផាយសេះចឹងបរិជាលោកពេញចិត្តឲ្យតែណាបំផាយសេះលឿនលឿនលោកចូលចិត្តជិះជាមួយចឹងរើសណាឯកទេសខាងបំផាយសេះសនុកងាយស្រួលនាំបរិជាចូលទៅបាញ់សត្វក្នុងព្រៃហើយបរិជាចូលចិត្តបាញ់សត្វពពាតព្រៃបាញ់សត្វលេងសបាយបាទមិនចឹងទៅចូលក្នុងព្រៃចឹងទៅបេះផលានុផលទៅប៉ុន្តែចូលចិត្តរកសេះណាដែលលឿនអាចបំផាយសេះបានល្អអាហ្នឹងកាត់យកចាប់រើសទៅរើសបានទីឃាវុត្តហ្នឹងញោមហើយតំណក់ប្រឡងប្រណាំងប្រជែងឃើញតែល្អមែនទឹកដៃល្អយុទ្ធសាស្ត្រល្អប៉ិនប្រសពអញ្ចឹងក៏រើសយកទីឃាវុត្តយកណាញ៉ឹងយកណារើសយកទៅថ្ងៃមួយទៅពពាតព្រៃឆ្ងាយគាត់ហ្នឹងទៅជាមួយព្រះរាជាមានសេនាកាមាតមានសេនាបតីមានគេហបតីអីទៅហោហាយអញ្ចឹងតែទីឃាវុត្តគិតថានឹងឲ្យព្រះរាជាឡើងលើខ្នងសេះបំផាយចូលដាច់សយាលអំពីមនុស្សទាំងឡាយហើយយកព្រះរាជាទៅសម្លាប់ចោលមកឃើញទេញ៉ឹងអញ្ចឹងចាប់ដើមបោះព្រួញបោះប្រាវសេះហ្នឹងបំផាយចូលព្រៃភ្លុចបាត់ទៅឆ្ងាយដាច់សយាលពីតបព្រះរាជាមិនទៅភ័យអីញាតិញោមព្រោះដឹងថាជាសេនាបតីមួយដែលរើសយកចំណានអ្នកបបាញ់សេះហើយអ្នកបំផាយសេះហើយមែនទេញាតិញោមណាក៏លែងភ័យហើយប៉ុន្តែទីឃាវុត្តបំផាយទៅឲ្យឆ្ងាយទៅរហូតដើម្បីដាច់សយាលធ្វើគុតព្រះរាជាហ្នឹងចាប់ទៅដល់កដាលព្រៃទៅវាឆ្ងាយទៅឆ្ងាយទៅព្រះរាជាអស់កម្លាំងព្រះរាជាអស់កម្លាំងក៏សុំទីឃាវុត្តតែយើងចង់សម្រាកលើចង់ផ្ទុំនៅលើថ្មនេះបន្តិចឲ្យវាត្រជាក់ស្រួលឲ្យមានកម្លាំងចាំយើងត្រឡប់ទៅនគរវិញចាព្រះរាជាដាក់ខ្លួនលើផ្ទាំងថ្មហ្នឹងទៅក៏លក់ទៅលក់ទៅនេះក៏ទាញប្រខាន់ព្រះរាជាដែលនៅជាប់សេះនោះដកប្រខាន់ប្រុកនឹងកាត់ក្បាលហ៎ញោមស្ដាប់បណ្ដាំឪពុកថាពៀរមែងរងាប់ដោយការមិនចងពៀចឹងពិចារណាចុះបើអញសម្លាប់ព្រហ្មទត្ត សងសឹកជួឪពុកចោះកូនព្រមទត្តប្រកាសជានឹងសម្លាប់យើងវិញមិនខាននៅពេលថ្ងៃណាមួយចុះបើយើងមានកូនកូនយើងនឹងតាមសម្លាប់កូនមកបាត់ព្រមទត្តវិញថ្ងៃណាមួយចុះចៅព្រមទត្តនឹងតាមសម្លាប់ចៅរបស់យើងនៅថ្ងៃណាមួយអបណ្ដាំបៃតាមិនខុសទេមិនខុសទេក៏ស្រែកសន្ធប់មកស្រែកព្រះជាភ្ញាក់ព្រះជាភ្ញាក់ញាក់ក៏សួរមិនទៅទីឃាវុត្តស្រែករឿងអីបបពិតព្រះអង្គខ្ញុំព្រះអង្គប្រុងកាត់ក្បាលព្រះអង្គចោលនិយាយត្រង់យ៉ាងហ្មងញោមញាតិញោមចុះហេតុអីបានឯងមិនកាត់តាមពិតបិតាទូលបង្គំបានផ្ដាំថាពីរមែរងាប់ដោយការមិនចងពីបិតាទូលបង្គំទីខីតិរាជអញ្ចឹងបានដឹងអូកូនរបស់គេសំគួរណាកូនគេយើងអស់កម្លាំងនៅនឹងសំតែគេសម្លាប់ណាតែគេអត់សម្លាប់ណាញាតិញោមញាតិញោមអញ្ចឹងបានព្រះជានឹងគិតបុគ្គលបែបនេះណាគឺបុគ្គលដែលសំគួរនឹងយកខ្លួនទៅក្បែរណាព្រោះអីព្រោះយើងធ្លាប់តែសម្លាប់ឪពុកគេទៀតតែសំបីតែគេសម្លាប់យើងអត់ផងហើយគេស្រែកសន្ធប់គេប្រកាសខ្លួនថាប្រុងកាត់បាតែបោះប្រខាន់ចោលតែទូបង្គំមិនធ្វើទេព្រោះបិតាទូបង្គំផ្ដាំថាពីរមែងរងាប់ដោយការមិនចង់ពីចាប់ពីពេលហ្នឹងទៅព្រមតតថាឥឡូវយើងក៏វាខុសដែរសម្រាប់ឪពុកណែឯងចាប់ពីថ្ងៃនេះតទៅណែឯងចាត់ទុកយើងថាជាឪពុកយើងចាត់ទុកឯងជាកូនទៅចោះហើយទៅសោយរាជនៅសាវត្ថីនឹងវិញទៅឃើញទេញាតិញោមហ្នឹងទៅសោយរាជនៅសាវត្ថីព្រោះអត់មានតាន់មានព្រះជាអីទេក៏រាប់អានគ្នាស្រឡាញ់គ្នាទៅអាពីហ្នឹងវាលែងមានគំនុំគ្នាទេញាតិញោមទៅជារឿងធម្មតាចឹងទៅសោយសុខសប្បាយរហូតអស់ជនអាយុរៀងខ្លួនទាំងសាវត្ថីទាំងពារាណសីឃើញទេញោមចុះបើយើងចង់ពៀគ្នាពេលនោះចឹងអាពៀនឹងនឹងបន្តជាប់រហូតមែនទេញាតិញោមណាចឹងគ្មានអ្វីក្រៅពីពៀរងាប់ដោយការមិនចង់ពៀអ្នកបៀតបៀនគ្នារមែងរងទុកអ្នកឈ្នះខ្លួនឯងរមែងបានសុខចិត្តស្រួលស្រណុកព្រោះគ្មានសត្រូវសូមអនុមោទនាចឹងចប់ប៉ុណ្ណឹងមកបាយការសម្ដែងធម៌ប្រហែលប៉ុណ្ណេះលើសលួសខ្វះខាតយ៉ាងណាសូមញាតិញោមអភ័យទោសហើយសូមប្រគេនបុណ្យកុសលប្រគុណម្ចាស់ជូនបុណ្យកុសលញោមញាតិបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កេអ្នកសមត្តាពធទេសនាសម្ដែងក្នុងនិទានជាដករឿងទី200សំការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំង